ជម្រាបសួរបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះជួបជាមួយនឹងអ្នកក្រុមគុធាទីរ៉ាចា៎ថ្ងៃនេះគឺយើងមកបញ្ចប់មេរៀនរបស់យើងគឺអំណាចចា៎ភាសាខ្មែរនេះរៀនពីភាសាខ្មែរដែលមានចំណុចទីថាការគ្រប់គ្រងឧបករណ៍ដែរចំពោះអំណាចនេះបងប្អូនទាំងអស់គ្នាក៏បានអានរួចហើយដែរចា៎ហើយបងប្អូនទាំងអស់គ្នាក៏បានចូលនឹងសំណួរមួយដែលមានដល់ទៅប្រមាណសំណួរដូចជា6សំណួររួចមកហើយដែរចា៎អំណាចនេះគឺនិយាយអំពីការគ្រប់គ្រងឧបករណ៍ដែរចា៎នៅពេលដែលឧបករណ៍ហើយយើងនិយាយគួរឆ្លើយបែបណាពេលចេញទៅផ្ទះពេលមកសាលារៀនពេលត្រូវទៅណាមកណាតែយើងត្រូវធ្វើម៉េចតែយើងគួរនិយាយពាក្យមិនទៅឪពុកម្ដាយនៅពេលដែលគាត់មានខាមានការប្រាយយើងបន្តិចបន្តួចតែយើងគួរធ្វើបែបណាចា៎អញ្ចឹងគឺបានពន្យល់ណែនាំប្រាប់បងប្អូនរបស់គ្នារួចមកហើយទៅលើចំណុចនេះចា៎អញ្ចឹងនៅក្នុងមេរៀននេះអ្នកគ្រូក៏ថាសំខាន់មែនតែសម្រាប់បងប្អូនរបស់គ្នាចា៎គួរតែសិក្សាមេរៀននេះហើយគួរតែគិតស្វែងយល់ខ្លួនឯងតើរាល់ថ្ងៃខ្លួនឯងបានធ្វើកំហុសឆ្គងគេខ្លះចំពោះឪពុកម្ដាយហើយបាននិយាយរៀបរាប់អ្វីដូចអ្នកគ្រូបាននិយាយមិញថាពេលទៅដល់ទីនេះត្រូវធ្វើម៉េចពេលទៅណាយើងត្រូវធ្វើម៉េចចា៎គួរប្រាប់ម៉ាក់ថាម៉េចប្រាប់ប៉ាថាម៉េចទៀតអញ្ចឹងណាអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងមានមហាមួយទៀតចា៎លោកថាបងយើងគឺគេឲ្យចូលកូនរបស់គេប្រាប់អតិថិជនដើម្បីមើលសូអាគំយល់នៃពីខាងក្រៅចា៎អញ្ចឹងនិយាយបានថាវាគឺជាបញ្ចូលពាក្យហ្នឹងឯងប៉ុន្តែទទួលស្គាល់ថាពីខាងបងប្អូនរបស់គ្នាក៏អត់ទាន់ចេះអានដែរអញ្ចឹងគេឲ្យបងប្អូនរបស់គ្នាមកបតិនិក្រមបតិនិក្រមនេះគឺជាផ្នែកទូចមួយនៃវចនានុក្រមហើយបតិនិក្រមនេះគឺមាននៅខាងក្រៅសុភពងភាសាខ្មែររបស់យើងចា៎ដែលក្នុងនោះមានតែពាក្យដែលមាននៅក្នុងសុភពនឹងទេចា៎អញ្ចឹងបងប្អូនរបស់គ្នាអាចមកមើលបានហើយរៀនអានសូរបស់គេថាគេអាចមិនអាចមិនអញ្ចឹងណាអញ្ចឹងមកពាក្យទីមួយគេអាចថាអិរិយាបថចា៎អ្នកគ្រូតែនិយាយថាអិរិយាបថគឺនៅដូចម្ដេចអញ្ចឹងថ្ងៃនេះសូមជួយឲ្យខ្ញុំនិយាយ